ចាចាចង់បងនាំចាចាទៅឆ្ងាយបានតែពេលយើងទាំងពីរនេះត្រូវតែប្រឈមមុខនឹងគ្រោះថ្នាក់នៅពេលខាងមុខទៀតមិនសិតឆ្ងល់កាត់ច្រើនម៉េចចេះលៀងគ្រោះក្បាលវាស្លាស់តិចបានទេពេលប្រាប់ញ៉ាំឲ្យកុំឲ្យគាត់ស្មុគច្រើនពេកនៅចាំអត់ចាំប៉ុន្តែប៉ុន្តែមិនទៀតចាចាយើងកំពុងតែលេងមួយល្បែងគ្រោះថ្នាក់បំផុតទេណាដឹងអត់បើយើងនៅតែបន្តលេងល្បែងហ្នឹងទៀតណាពេលខ្លះយើងនឹងត្រូវបលិចាប់ជួយលែជួនកាអាចនឹងស្លាប់ផងពីមុនណាចាយាស្រុបជួបប្រទេសរឿងអីខ្លះចាយាគាត់តែមិនភ្លេចចោលហើយជាពិសេសគឺរឿងអាបាយមុខទាំងអស់ដែលចាយាស្រុបប្រព្រឹត្តកន្លងមកចាយាគាត់តែភ្លេចវាចោលបងចង់ឲ្យចាយាល្អ បានបងប្រមឈោមមកគឺទាំងអស់មួយចាយាប៉ុន្តែចាយាត្រូវធ្វើតាមការស្នើសុំរបស់បងដូចចង់ក្រោយនេះគឺជាការស្នើរបស់បងដូចចង់ក្រោយហើយណាបងកថាទីយ៉ាងម៉េចដែរមានអីលោកគ្រាន់បើទៅហើយណាមួយវាទលីផងដូចជាមិនចាំបាច់ជួសជុលអីច្រើនពេកទេព្រោះថាអីវ៉ាន់នៅក្នុងនេះ គឺវាសត្វល្អល្អសុផាន់បងគិតថាទីតាំងកន្លែងនេះគឺវាល្អសម្រាប់យើងបើកហាងថតរូបអូមានពូភ្លើងទៀតល្អតាអេបងដើរមកមិញមានបន្ទប់មួយតាសុផាន់ណាបងគិតថាបងនឹងសម្អាតបន្ទប់ហ្នឹងហើយបងស្នាក់នៅទីហ្នឹង បងគិតច្បាស់ហ៎ថាមិនចង់រស់នៅជាមួយអូនបងគិតថាបើសិនជាយើងនៅជាមួយគ្នាវាដូចជាមិនសូវសមទេដឹងហើយចង់មិនក៏បងនៅវត្តណាអាចរស់នៅជាមួយគ្នាបានសុផាន់ស្ថានភាពយើងពេលនេះគឺវាអត់ដូចគ្នាទេបានបើបងមិនចង់ខ្ញុំក៏មិនបរដែរ សុផាន់អូនប្រចាំបងនឹងប្រាថ្នាមែនទេពេលខ្លះអូនប្រចាំមែនតែមិនអីទេអូនដឹងថាត្រូវហាមចិត្តខ្លួនឯងមិនអីសុផាន់ក្រៃបងប្រាប់អូននេះដែរថារឿងបងនឹងប្រាថ្នាវាជារឿងអតីតកាលទេហើយណាមួយបងក៏បានបញ្ចប់វាដែរ បងមានតំណែងជាមួយអូនមួយគាត់ប៉ិតមែនណាបងមិនចង់មានការបែកបាក់ទៀតទេអូនសប្បាយចិត្តខ្លាំងសួស្តីអ្នកទាំងអស់គ្នាអឺនំអឺនំអកតតតអូសួស្តីណាមីងចាសួស្តីហើយខ្យល់អីបក់សមុទ្រមកដល់នេះ នៅមិនតាប្រាថ្នានៅផ្ទះហ៎អូប្រាថ្នាមិនទាន់មកដល់ផ្ទះទេហើយមិនក៏មិនខលទៅសួរនាងទៅនាងចេញទៅក្រៅជាមួយស្រីលាក់បាត់ហើយហ្នឹងអូចឹងនៅមិនយល់តអត់បើសិនខ្ញុំចង់រងចាំនាងនៅទីនេះមានតែទោះអីក្មួយបើថាក្មួយចង់នៅចាំក្មួយអង្គុយលេងសិនទៅបើមិនអញ្ចឹងទេញ៉ាំបាយមួយពួកយើងហ្មងអើអញ្ចឹងក្មួយទៅអង្គុយលេងនៅសាឡុងអញ្ចឹងបាទនាង ឯសវុតឈប់សិនខ្ញុំចង់សួរសវុតរឿងមួយបានអត់រឿងអីដែរមីងខ្ញុំយល់ថាសវុតជាមនុស្សល្អហើយសវុតហ្នឹងក៏ជាមិត្តល្អរបស់ប្រាថ្នាដែរតែខ្ញុំចង់យល់ឲ្យច្បាស់ជាងនឹងទៀតថាតើសវុតហ្នឹង
hoặc ăn bát na chỉ mất lõ, rứa có miên ai lơ bị nắng tiệt. Ta để mình vô to ấy đó, bà xin nhận trong lòng mình ta, khi em sờ lại bát na, hai khi em đừng ơi mà đại bảo khi em cho đền đằng niên ta bảo bảy ni. Khi em mặc vô to ấy tê, tai sầm khán á. Cứ bây giờ mẹ tự lưu chất bọn niêng người ta. Ở cơn nhà mình chờ này. Khi sẽ không thay đổi mình á, người chú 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 Mình ấy thì không mùi. Mình chẳng quay lên sân tư. Ừ, cá. Ừ, cá. Cứ khi mà xưa sọc tung này tụi ngọt cái này hay nâng... Cứ khi mà tính cái này dù mà chui niệm. Ơ con. Nhâm bái. Cho nó mở lên cho mở lên phụ tiên. Mở lên. Nè mình, xe lại anh. Châm lên này từ ngọt cái này sao này. Chà, tay chắc mùi. Rất nà. Châm lên này sao này. Chà, ọc con sắc sử bài. Mở lên. Bác cho nó mở lên cho mở lên phụ tiên. Mở lên. Bố có thật sự mẹ bán tròn. Xong rồi. Sẽ lại nè. Ông ấy hiệp trăm hơi, giúp bức tất mẹ lửa. Chà. Nè. Chà. Đừng đúng với mày. Chà. Tỏ. Mở quý mà còn. Bật nà. Chà mày. Sự vụt ta, kê chìm nước lỡ nà. Hứ, mình nước lỡ đôi kê mà nghe nhau hổ bán tay con. Kê bất chìa lỡ nà. Kì lọ chung buộc của xa dương. Hay nâng xa lột bột thẩm thử tiết phong ná. Nhưng chẳng hai mà con đọc ăn kê cứ chì mật lọ mà nẹ ná mày. Tại mày vô thà kế mình thẩm tại chẳng thương mật lọ bỏ con tê. Kế thêm tầng phép mày thà kế sẽ lãnh con. Hay chẳng ta đặng con thư chưa bộ bôn tiết phong. Bật nà.
Cậu kịch dạng nà đáy dùm bùa sử vốn. Mai vô chết cậu hai. Mai ắt bà khom chết cậu tê. Mai cậu đăng đáy. Tha cậu nâng nực kịch đo sạch chà lời. Tại bộ kê từng pi nẹ nâng sạch tài lò. Hãy chết nạch cho mỗi bộ cậu đôi khní. Chẳng cậu kịch khuôn anh tư. Đang bây giờ ná cốt cốn thử tạ bạc bạc đồng. Đang bây tạ tùa vô mà nữ lo mà nè. Vô mà thư chị cua ná cốt. Ông, sao cháy? Rụp thọ bạc thân đã tăng lớn rồi nè. Mày mày, ôn nhôn mày tế. Bọn thà rụp thọ mùi ní. Cứ dương ai chạy tìa thì chôn bán. Trời ạ. Ta ôn kịch thà ca chơi được bao bò đó, xong hết xong phò lấy về. Lấy bằng một đấy. Sắp hoàn. Ôn đang ngon. Bên đi. Bắt thằng kia phải khắng á. Bên được bằng quan chụp niềng từ bốn. Bắt thằng kia chỉ muốn xả mình phớt. Hãy có không biết là nam mình đã kết tha niềng ba là bảy đấy. Bên bằng khơi niềng trắng. Bằng bắt chia sáu bài chặt chân niềng. Ta kiếm tha. Thà là mình. Rồi có ôn kết tha vì mình sợ sắm. Ok, bàn chân. Bọn tập chân. Đâm tốt thì nhé. Phật mẹ nè. Đại khi nhìn một toàn bàn sẽ nhảy từ lý ai cơ xa thường ổn nín. Mẹ này. Xong tố. Mà bị khi nhìn rùa càng nghe chả năng bình nữa. Cứ rương đại anh tam rô con sợ anh mẹ nè. Phật mẹ này đi ra. Khi nhìn đôi chức mẹ là rõm. Thưa càng nghe thường ổn nín sao. Khi nhìn đi. Anh mà cô lại phán sơ phải ta. Hát anh mơ tự anh tôi chỉ khó khói khó mẹ. Hãy ca nghiệp bỏ anh, cứ thử cả anh khăn á. Bỏ xanh chị anh, ta chỉ bộ cho bọn chân thiết á. Anh ai tặng mặt bọn bởi vì cũng bạp giang. Hãy anh sẽ đánh cao cho mình khăn á. Cả thao rụp dân lòng máu, tôi tụi bàn ca quan trò chan á. Chẳng nằm nạ ca tị bay ní, dân chân rùm khí thuộc bàn lọ dân môn tiệt. Vậy thế ná, xa bốt. Ây, ca thao lực ní cho ngài lúc chặt tăng luôn. Cứ chịu bỏ mà nè, luôn xa nai lơn ở đi mà nè giang khăn. Hãy chụp này nơi riêng nẹ núp có sẵn lành một đoàn hôn dàng khăn lăng này. Được chứ nế, bê đã thoát rút cho ngài nẹ tổng pít nông hành bị phiếp sẽ kết đây xin hà rồi mình tên bố khí nìa. Dù lắm. Chẳng chờ lần dù. Ok. Ok, tỏ nẹ tổng pít tiếng nhưng chạp đám thoát. 4, 3, 7. Ok. Tỏ, xong 1 tiếng. 4, 3, 7. Ok, sẵn. Hey, nè thằng Pi, phê nó à? Không, ở đây thế. Lúc họp đâu? Thế nhung, ở trên thọt không? Chạp làm máu, bầm liên mà chết. Lúc ai thuộc bàn, mẹ nếu mà thế này. Chào mẹ này. Lô con thành nhầm tới bạn
1 2 3 Lâu ấy, ta xong bỏ thêm 1 2 3 នេះជាលើកទី1សម្រាប់ខ្ញុំដែលខ្ញុំបានថតជាលក្ខណៈត្រូវការនឹងអាជីពបែបនេះអូខ្ញុំពីតែភ្លេចប្រាថ្នាខ្ញុំអរគុណអ្នកខ្លាំងណាស់មិនក៏លោកអរគុណខ្ញុំអញ្ចឹងខ្ញុំថាវាជាសំណាងរបស់ខ្ញុំដែលបានថតឲ្យតារាល្បីដូចជានាងលោកសាក់មានកាអីមានភ្នៀវម្ដង ចុះបាយសុំទោសណាចាំខ្ញុំយកកាហ្វេមួយជូនថ្ងៃនេះខ្ញុំមានអារម្មណ៍ថប់ខ្លាំងណាប៉ុន្តែខ្ញុំសប្បាយរីករាយនាងសប្បាយចិត្តព្រោះតែសាច់ឆាទៅរួមនាងមែនទេសមុទ្រមិនក៏លងនិយាយបែបនេះអោះ អត់មានអីខ្ញុំសុំទោសផងតែជាខ្ញុំនឹងប្រច័ណ្ឌជ្រុលពេកមើលទៅខ្ញុំអត់អាចហាមចិត្តខ្លួនឯងបានខ្ញុំទទួលស្គាល់ពេលខ្ញុំឃើញគេថតរូបឯនាងយ៉ាងសប្បាយរីករាយខ្ញុំបានធ្វើតែចូលជឿចាស់តែប៉ុណ្ណោះលោកគួរតែយល់នេះគឺជាការងារវាគ្មានរឿងអីដែលតាក់ទងទៅនឹងរឿងផ្ទាល់ខ្លួននោះទេអត់អីទេកុំខឹងនឹងខ្ញុំណា ខ្ញុំគ្រាន់តែចង់ប្រាប់ពីអារម្មណ៍ពិតរបស់ខ្ញុំឲ្យនាងបានដឹងខ្ញុំយកបលិញនឹងចេញទៅក្រៅមុនណាច្បាយច្បាយមកទីនេះមានកៃដែរយើងអត់ធ្វើលេងបានទេសោះឯងជាអ្នកបង្កំយើងច្បាយច្បាយកុំច្បាយច្បាយឯងប្រាប់យើងថានឹងយកភិហុនពីក្រុមហ៊ុន Power Telecom ឲ្យយើង យើងគិតជាឯងយើងក៏បានគ្រប់គ្រងឯងយ៉ាងពេញទំហឹងមិនតែប៉ុណ្ណោះយើងចំណាយលុយអស់រាប់រយលានដុល្លារដោយសារតែរឿងនេះច្បាយកុំធ្វើអញ្ចឹងច្បាយតែទីបំផុតការសន្យារបស់ឯងវាយ៉ាងម៉េចច្បាយខ្ញុំសូមព្យាយាមឲ្យខាងតាបានណាច្បាយណាច្បាយលើក្រោយយើងមិនអាចលើកលែងឯងបានទេបើសិនជាឯងមិនអាចយកភិហុនពីក្រុមហ៊ុន Power Telecom បានទេយើងមិនអាចលើកលែងឯងបានជាដាច់ខាតច្បាយច្បាយកុំច្បាយកុំ ខ្ញុំនឹងព្យាយាមឲ្យអបិសម្បត្តិភាពណាច្បាយសុផាន់នាងដឹងអត់ថ្ងៃនេះខ្ញុំពិតជាមានអារម្មណ៍ថាសុបាយចិត្តមែនទែនហើយខ្ញុំពិតជាចង់ឲ្យរូបថតនោះចេញមកវាបានល្អម្យ៉ាងវិញទៀតខ្ញុំក៏សង្ឃឹមថាការថតរូបថតខ្ញុំនឹងវានឹងប្រសើរឡើងសុផាន់ណាតើនាងគិតថាការថតរូបថតខ្ញុំនឹងវាយ៉ាងម៉េចដែរសត់ចាលោកធ្វើបានល្អ ហើយឯងក៏លំទុកចិត្តលើខ្លួនឯងអញ្ចឹងបើនិយាយទៅនេះមកពីនាងហើយនឹងប្រាថ្នាដែលយកលោកខ្ញុំទើបបានជាផ្ដល់ឱកាសឲ្យខ្ញុំនឹងបញ្ចេញសមត្ថភាពនៅក្នុងថ្ងៃនេះហើយខ្ញុំពិតជាសប្បាយចិត្តមែនទែនបើទោះជាខ្ញុំដឹងថាខ្ញុំអត់ទាន់មានសមត្ថភាពដូចជាជាងថតរូបក៏ដោយខ្ញុំមានអារម្មណ៍ថាហាក់បីដូចជាខ្មាស់ខ្លួនឯងខ្លាំងលើក្រោយលោកសាកល្បងម្ដងទៀតទៅសាកល្បងម្ដងទៀត លោកសាចង់មកចេះឯងចេញតកៅចុះឯណាភ្នៀវរបស់លោកគេតណាយខ្ញុំចង់ដឹងម្នាក់ឯងលោកសាខ្ញុំប្រាប់ហើយថាខ្ញុំចង់ដឹងម្នាក់ឯងចេញទៅតែនេះគឺជាបញ្ហារបស់លោកណា
លោកត្រូវដឹងថាតើមានអ្នកណាគេអាចជួយលោកបានហ៎សុំបងលោកឈប់ធ្វើអញ្ចឹងដាក់ខ្ញុំទៀតណាព្រោះថាមានតែខ្ញុំជាមនុស្សតែម្នាក់គត់ដែលអាចជួយលោកបានលោកគួរតែដឹងខ្លួនផងទេសុផាន់នេះគឺរំថតរបស់លោកថ្នាក់ដែលខ្ញុំថតកាលថ្ងៃមុននាងយល់ថាយ៉ាងម៉េចដែរលោកប្រកែថតមែនទេអញ្ចឹងល្ងាចហ្នឹងលោកមកខ្ញុំចេញក្រៅដើម្បីជប់លៀងអបអរជប់លៀងអបអរមានអីបានតើតោះចាក់យ៉ាតោះហើយមកពីណាយូមែនមកបើយកលុយខ្លះហ្នឹងយកលុយយកលុយពីណាពីម៉ែបងគាត់នៅចិត្តហ្នឹងហ៎អើបងសុំទោសបងអត់បាននាំចាក់យ៉ាទៅជប់គាត់ដោយសារបងអត់ចង់ឲ្យមានរឿងច្រើនមានរឿងអីហ៎តាមពិតទៅអត់មានរឿងអីទេក៏មិនដែលខ្វល់លុយបងទេហើយក៏មិនបានសួរនាំពីបងដែរអញ្ចឹងក៏អត់សួរនាំពីរឿងយើងទេបងអត់បានប្រាប់រឿងពួកយើងទេហើយក៏គាត់មិនចង់ដឹងក៏មិនដែលសួរអីទេហ៎ឥឡូវក៏ពុំមានបញ្ហាក្នុងផ្ទះឆ្លៀតកាន់ទៅមកទៅលុយលុយគាត់មកហ្មងលុយតានេះយាយឆ្នាំយាយប្រសើរពួកឯងគូប៉ែប្រាប់ថាយាយធ្វើសម្រាប់បានច្រើនហើយយាយត្រូវថាសាសុខភាពបានល្អពួកឯងសួតរបស់យាយខ្សោយប៉ុន្តែអត់អីទេយាយនឹងឆាប់ជាអញ្ចឹងយើងត្រូវត្រឡប់ទៅផ្ទះយើងវិញហ៎យាយខ្ញុំពិតជាខ្លាចខ្លាំងខ្ញុំខ្លាចថាបងខុននឹងប្រាប់ពួកសេរីយ៉ាថាពួកយើងនៅភ្នំពេញចៅក៏ថាពួកគេបកចិត្តតាមរហូតពួកយើងហើយពួកយើងនឹងថត់ក្នុងគ្រោះថ្នាក់អីយាយរចនាតើអ្នកផ្ទះយើងមានគ្រោះថ្នាក់ដែរអត់ខ្ញុំគិតថាសាវុធប្រកាសជាមានក្តីសម័យបន្តខ្លួនមួយទៀតដែរមែនទេប៉ុតមែនទេនោះគឺនាងខ្ញុំសប្បាយចិត្តណាស់ដែលបាននាងខ្លះជាផ្នែកមួយនៃក្តីសម័យរបស់ខ្ញុំអូសំទោសសំទោសសំទោសខ្ញុំមកគួរនិយាយពាក្យនេះអត់អីទេសាវុធខ្ញុំដឹងថាសាវុធដឹងថាពួកយើងគ្មានតំណែងតំណងអីក្រៅពីមិត្តភាពនោះទេខ្ញុំក៏សង្ឃឹមរវាងតំណែងតំណងរបស់ពួកយើងទាំងពីរនាក់ទៀតណាខ្ញុំសំទោសសាវុធខ្ញុំអត់ទាន់ត្រៀមខ្លួនទទួលក្តីស្នេហាពីបរិសណាម្នាក់នោះទេយើងប្រកបជំនាញបញ្ហាធំជាមួយនឹងចង្វាយធំមិនខានគេនឹងសម្រាប់យើងតែវាមិនជារឿងងាយស្រួលទេក្នុងការចាត់ការលោកជីតូរ៉ាហ្នឹងអីក៏អត់ឯងនៅតែឯងផងហ្នឹងនេះខ្ញុំកំពុងតែរកមធ្យោបាយតែគ្រោះថ្នាក់វាមកគៀកយើងហើយណាយើងគ្មានពេលវេលាណាទៀតទេលោកគួរតែទុកពេលឲ្យខ្ញុំបន្តិចទៀតទៅដើម្បីចាត់ការរឿងនេះមិនថាបើចាំបាច់យើងត្រូវតែសម្លាប់លោកជីតូរ៉ាដើម្បីយកភាគហ៊ុននោះឲ្យបានបើមិនជាយើងមិនចង់ស្លាប់ទេដារីខ្ញុំនៅតែមិនយល់ថាហេតុអីបានជានាងមន្តាចង់ទិញពាក្យហ៊ុនជុំខ្លាំងម្ល៉េះតើនាងនោះជាណាមាសមន្តាគឺជាចំណិតរបស់លោកស័កសមេតខ្ញុំបានឮថាលោកអមមានគម្រោងការចាត់ការដារីចេញពីក្រុមហ៊ុន Power Tech Camp មែនទេតើលោកអាចប្រាប់ខ្ញុំពីគម្រោងការរបស់លោកឲ្យខ្ញុំបានដឹងផងបានអត់រីយ៉ានាងគ្មានសិទ្ធចង់ដឹងពីការងារខ្ញុំហើយនឹងមិនថាទេលោកស័កលោកកុំប្រាប់ខ្ញុំថាលោកមានរឿងអាកំបាំងត្រូវលះបង់នឹងខ្ញុំឲ្យសោះណាព្រោះខ្ញុំនេះបានលះបង់អ្វីអ្វីឲ្យទៅលោកអស់ហើយមិនថាចិត្តឬមួយក៏កាយទេខ្ញុំបានប្រគល់ឲ្យលោកអស់ហើយហើយលោកមិនគួរណាត្រូវមានរឿងសម្ងាត់ណាត្រូវលះបង់នឹងខ្ញុំលោកស័ក
nhóm dễ tam trăng tự cho lột á đâu chia mình được chuột chân bà sân chưa lột á tập khi nhóm tăng bị tập bốn bị cầm ca rồi bỏ lột á và hai chị bên này lột trai tua tra lực cầm hôn power thay cam bật được hay bây giờ bà sân chị bên này niềng ai chui nhóm hỏi cầm hôn power thay cam luôn biết một câu mà toàn phục về đây hai bên này niềng có ai miếng là cái chui trong ban ta nít cứ chia rụt thọt ở bọn lộ chi tổ ra mẹ nế xong sốc ăn gặp tha miếng mê sợi mà nè chăm chuột của sợi nâng tin đi ta kê chi nè nè mua đà rê ra chân nám bông mốc lục bọt thần kia cái mỏ hai chăm lấy nè dân nâng cho ai lớp vì nên tự tiện hao dữ nâng miên tro sọc bắt lơ lục sạc nâng niêng đà ri nông tự tiện ai chăm mơ cho dân nâng cho ai bàn nếp bàn và khóc nhóm nếp bàn và khóc nhóm mà khiêm chưa tha chẳng thứ nếp bàn sắp đi mà chơi tiết à lục lên chăm tên á con phòng mình nhé bật chỉ miên sẵn láng nè đây miên khui sợi thôi chỉ mặt sợi bảo kê mà con chỉ nếp thưa à bông mình ប្រាប់របស់បងជួយគ្នាតែស្រឡាញ់របស់អូនមិនធ្វើឲ្យអូនមកផ្លេចរឿងជាបាត់បង